ទាំងដល់ជាតិក្រោយខូបកំណើតម្ដាយមួយឆ្នាំម្ដងលេងសុភៈគុសមាដាក់មួយឈុតឡើងអែមហាជនទុះសំណើចគ្រប់គ្នាចាតារាចម្រៀងនឹងពិធីការនីពូកែវោហាសាបកញ្ញាសុភៈគុសមាពេលនេះនាងកាន់តែទទួលបានការគ្រប់គ្រងច្រើនពីទស្សនិកជននិងមិត្តមិត្តយុវវ័យដោយប៉ុន្មានឆ្នាំចុងក្រោយតារាស្រីរូបនេះកាន់តែធ្វើឲ្យមហាជនចាប់អារម្មណ៍និងទេពកោសល្យនិងសមត្ថភាពនាងកាន់តែច្រើនឡើងផងដែរជាពិសេសនាងតែងតែធ្វើឲ្យទស្សនិកជនជាច្រើនបានសើចសប្បាយតាមរយៈពាក្យសម្ដីលេងសើចរបស់នាងជាដើមចាយ៉ាងណាមិញនៅថ្ងៃទី18ខែសីហាឆ្នាំ2021នេះដែរចាត្រូវជាថ្ងៃខួបកំណើតរបស់អ្នកម្ដាយសុភៈកុសុមាចាហើយខួបម្ដាយឆ្នាំនេះកុសុមាលេងមកចាស់ដៃតែម្ដងដោយបានតែងខ្លួនធ្វើជាយាយចាស់ឃើញហើយពិតជាធ្វើឲ្យទុកសំណោចមិនជាប់នោះទេចាជាមួយគ្នានេះដែរនៅក្នុងថ្ងៃខួបកំណើតអ្នកម្ដាយជាទីស្រឡាញ់កញ្ញាសុភៈកុសុមាក៏បានជូនពរអ្នកម្ដាយបែបនេះថារីករាយថ្ងៃកំណើតអ្នកម្ដាយជាទីស្រឡាញ់កូនសូមជូនពរអ្នកម្ដាយមានសុខភាពល្អអាយុវែងគង់ជាម្លប់កូនចៅរហូតទៅកូនសូមអរគុណទេវតាដែលបានឲ្យកូនចាប់ជាតិធ្វើជាកូនស្រីរបស់អ្នកម្ដាយហើយកូនសូមផ្សងជួបអ្នកម្ដាយគ្រប់ជាតិសូមទោសផងបងប្អូនកម្មវិធីយើងខ្ញុំធ្វើជាលក្ខណៈគ្រួសារហើយយើងនៅតែគោរពការអនុវត្ត3កំ3ការពារចាប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចារាល់កំហុសខុសឆ្គងទាំងឡាយសូមខន្តីអធិស្ឋានចាហើយជាចុងបញ្ចប់បើសិនជាបងប្អូនពេញចិត្តនៅវីដេអូនេះសូមជួយ Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមគោរពលា